របៀបដកលុយសន្សំដោយខ្លួនឯងបងប្អូនចូល app Hana One Q បន្ទាប់មកយើងចុចនៅកន្លែងអក្សរដែលខ្ញុំបាញ់ព្រួយនេះចុចពីលើវាមកវានឹងនាំបងប្អូនមកកន្លែងគណនីសន្សំរបស់យើងបងប្អូនមើលសញ្ញាត្រេចុច3ខាងស្ដាំដៃដែលខ្ញុំដាក់សញ្ញាព្រួយណាចុចលើវាទៅវានឹងចេញបែបនេះមកបងប្អូនជ្រើសរើសអក្សរការ៉េជួរទី1ចាំបន្តិចវានឹងនាំបងប្អូនទៅជំហានបន្ទាប់ហើយចំណុចកន្លែងនេះបងប្អូនចុចពាក្យ Haji កន្លែងដែលបាញ់ព្រួយហ្នឹងចុចលើហ្នឹងមកតោះឥឡូវមើលបន្តទៀតបន្ទាប់មកកន្លែងនេះបងប្អូនជ្រើសរើស Gecha Haji ចុចអក្សរក្រេខាងក្រោមហ្នឹងមកកន្លែងខ្ញុំបាញ់ព្រួយបងប្អូនចុចតាមអ្វីដែលខ្ញុំប្រាប់ចុចបន្តទៀតអក្សរក្រេ Q ធំហ្នឹងចុចលើវាទៀតមកដល់ចំណុចកន្លែងនេះបងប្អូនទាំងគ្នាចុចអក្សរក្រេខាងឆ្វេងដៃម្ដង Gecha Hajiចំណុចកន្លែងនេះគេឲ្យបងប្អូនសរសេរចំនួនទឹកប្រាក់ដែលចង់ដកអញ្ចឹងលុយយើងមានប៉ុន្មានយើងដកចេញទាំងអស់មកសរសេរចំនួនលុយយើងទាំងអស់ដែលមាននៅក្នុងហ្នឹងឥឡូវយើងទៅជំហានបន្ទាប់ចំណុចកន្លែងនេះគេឲ្យយើងរើសគោលបំណងដែលយើងចង់ដកលុយលើសន្តិហ្នឹងមកវាឲ្យរើសគោលបំណងអញ្ចឹងខ្ញុំរើសឲ្យលុយវិនិយោគបងប្អូនរើសអក្សរដូចខ្ញុំមកទៀតគេឲ្យយើងចុចលេខសម្ងាត់4ខ្ទង់លេខសម្ងាត់បងប្អូនបាញ់លុយអីហ្នឹងលេខហ្នឹងកន្លែងនេះគេឲ្យយើងផ្ទៀងផ្ទាត់អញ្ចឹងបងប្អូនជ្រើសរើសអក្សរការ៉េទី1ឥឡូវយើងធ្វើបន្តទៀតមកត្រង់ចំណុចនេះបងប្អូនអស់អក្សរគេដែលដាក់ហ្នឹងធ្វើម៉េចអានឲ្យអស់ចាអស់ចុះក្រោមមើលឲ្យផុតឲ្យអស់ទៅយើងមើលចប់ហើយយើងទៅមុខទៀតបងប្អូនកន្លែងនេះគ្រីអក្សរខាងលើទាំងអស់ចុចអក្សរការ៉េពណ៌ខៀវបន្តទៅមុខទៀតកន្លែងនេះចំណុចសំខាន់ហើយពេលបងប្អូនចុចវានឹងចេញអក្សរបែបនេះឲ្យផ្ញើសារអញ្ចឹងផ្ញើសារតាមគេរងចាំតែបន្តិចទេលុយរបស់យើងនឹងធ្លាក់ចូលកុងធនាគាររបស់យើងហើយកុំភ្លេចជួយ share វីដេអូឲ្យចំណិចម្នាក់មួយផងណាចាហើយនេះគឺយើងដកទទួលបានជោគជ័យវាចេញបែបហ្នឹងហើយយើងចុច file in មកហើយ